ចង់ឲ្យពួកម៉ាក់បានរូបស្អាតណាគឺលះបង់ណាស់ណាត់គ្នាពាក់ឈុតបារាំងដើម្បីទៅមើល sunrise ប៉ុន្តែតម្រុំមកតែងហើយហ្នឹងគឺ sunrise ចង់លិចទៅវិញបាត់ហើយ ចឹងថ្ងៃនេះអ្នកគ្នាតម្រុំតែខ្ញុំមកដល់កន្លែងតែងបុរាណហ្នឹងគឺនៅម៉ោង5កន្លះបាត់ហើយឡែហ្នឹងដោយសារតែម្នាក់ម្នាក់គឺមិនដឹងថាពាក់ពណ៌អីហើយនៅអេនអនពេញនឹងឯងព្រោះអីនៅនេះមានច្រើនពណ៌ច្រើនអីពេកក៏ចាគឺជាបំផុតទៅជាមួយនឹងពណ៌ផ្កាឈូកហ្នឹងចូលផ្កាឈូកចឹងហើយក៏ប្រាប់ឲ្យគ្នាពាក់ផ្កាឈូកមកធីមហ្មងទៅខ្ញុំមកតែងហ្នឹងគឺតែងនៅបូស្បាអ្នកគ្នានិយាយទៅគឺខ្ញុំចូលចិត្តមកតែងនៅនឹងមែនតើមានពណ៌ច្រើនអីរើសកាលមុនឲ្យទៅលេងអង្គរគឺខ្ញុំពាក់ជាសពតដែរប៉ុន្តែលើកនេះសូមពាក់ជាក្បិនចូលអង្គរវិញស្រួលដើរស្រួលជិះម៉ូតូឥឡូវហ្នឹងគឺពួកខ្ញុំបានតែងហើយនិយាយទៅផ្កាឈូកមកធីមតែម្ដងនេះកន្លែងដែលពួកខ្ញុំមកតែងហើយបើសិនអ្នកគ្នាមកសៀមរាបឯងមកតែងនៅនឹងបានមានតម្លៃធូរមែនតើទោះបីពួកខ្ញុំ late មែនប៉ុន្តែពួកខ្ញុំក៏ត្រូវប្រញាប់ចូលអង្គរវត្តដែរដោយសារស្មានេះគឺនៅតែជាក់ចឹងស្រួលថតរូបហ៎ ប្រាប់ថា late late ហើយប៉ុន្តែអ្នកគ្នានៅអង្គរឡើងស្អាតតែម្ដងនិយាយទៅឃើញថ្ងៃរះចឹងមែនបើតែអត់ទាន់ក្តៅទេយើងថតរូបបានមកស្អាតពួកខ្ញុំពាក់ផ្កាឈូកចឹងទៅ5នាក់ហ្នឹងដើរទៅណាក៏គេមើលដែរគេដើរចេញមកវិញហើយពួកខ្ញុំដើរចូលពេលហ្នឹងបងឌីក៏ទៅអង្គុយក្រោមដើមឈើមានន័យក៏ឃើញចលេអ្នកគ្នាក៏បានដៃខ្ញុំប្រហើយ ហើយឈើសោះហ្នឹងណាគាត់ខំភ័យឡើងរត់អ្នកគ្នាពួកខ្ញុំបន្ទាប់ពីថតរូបអីហើយឆ្អែតក៏នាំគ្នាទៅញ៉ាំអីតើមិនញ៉ាំអីសោះហ្មងញ៉ាំអីហើយក៏នាំគ្នាធ្វើដំណើរទៅផ្ទះវិញហើយអ្នកគ្នាដោយសារតែម្នាក់ម្នាក់ដូចជាអត់ទាន់បានគេងអីឆ្អែតសោះហើយខ្ញុំនេះមកដល់ផ្ទះគឺគេងភ្លឹងហ្មងអ្នកគ្នាខំមើលមុខទៅគឺដឹងហើយម្សៅបែកឡើងវល់ហើយដោយសារតែងើបពីប្រឡំមកហើយចឹងទៅឥឡូវខ្ញុំមកធ្វើ skin care ពេលយប់ហ្មងទៅអូយអ្នកគ្នាដល់ពេលគេងទាំងមុខ make up ចឹងទៅមុនចាប់ផ្ដើមឡើងមកមួយគ្រាប់ពីរគ្រាប់ទៀតហើយតែអត់បញ្ហាទេតែខ្ញុំប្រើ skin care អីវិញទៅគឺវាបាត់វិញហើយអាមុនហ្នឹងហ៎បើនិយាយពីមួយខែមុនណាគឺមុខរបស់ខ្ញុំសុទ្ធតែមុនហ្មងហើយខ្ញុំអត់សូវចេញក្រៅទេពេលហ្នឹងហ៎មុនឡើងក្តាំងពេញមុខហ្មងកន្លែងណាក៏អត់សល់ដែរប៉ុន្តែឥឡូវវិញគឺ barrier ខ្លាំងមែនតើតែគឺខ្ញុំបានស្គាល់ជាមួយនឹងបង Florence KX Skin តាមរយៈពុកម៉ាក់របស់ខ្ញុំណាគាត់ដែល recommend skin care ក៏យើងប្រាប់ជាមួយនឹងស្បែកមុខហើយយើងថាយើងមានបញ្ហាអីខ្លះគាត់នឹងធ្វើការរៀប skin care ឲ្យយើងហើយចឹងបន្ទាប់ពីខ្ញុំបាន share គាត់ហើយគាត់រៀបចំឲ្យខ្ញុំប្រើគឺប្រើមួយខែជាងឯងមុខរបស់ខ្ញុំបាន barrier ប៉ុណ្ណឹងណាអ្នកគ្នា product ដែលគាត់ដាក់ឲ្យយើងណាសិតជារបស់កូរ៉េទាំងអស់ហ្នឹងក៏គាត់ធ្វើការ refill ចេញដើម្បីកុំឲ្យមានការកូរតម្លៃក្នុងទីផ្សារចឹងអ្នកគ្នាមិនបាច់បារម្ភទេសិតជារបស់សុទ្ធទាំងអស់អត់មានជាតិកាត់ទេអ្នកថាមានបញ្ហាស្បែកមុខអីអាចទៅរកគាត់បានអ្នកគ្នាថ្ងៃ routine របស់ខ្ញុំមានប៉ុណ្ណឹងឯង good night.